ូចអីទៀតសែនអ្នកតាអីមិនហ្នឹងបើមិនដឹងមិនមិនរៀនហើយមកធ្វើតែមិនចេះហ្នឹងដែរជាដំបូងខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះសិរានិសរៈគ្រប់ព្រះអង្គសូមគោរពជម្រាបសួរដល់ញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ជាទីគោរពនិងជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូមបង្ហាញអំពីមហាព្រឹត្តិការណ៍នៅក្នុងវត្តលោកទសុតដែលកំពុងតែកក្រើកបាទក្រើកនៅក្នុងបណ្ដាញសង្គមហើយនេះគឺជាទិន្នភាពទាំងស្រុងដែលកំពុងធ្វើពិធីបួងសួងប្រុងកលីសុំសេចក្តីសុខសេចក្តីចម្រើនដល់បាទទឹកដីដល់ញោមញាតិពុទ្ធបរិស័ទដែលបានទៅធ្វើបុណ្យនៅទីនោះហើយនេះគឺជាសកម្មភាពដែលបង្ហាញអំពីទឹកប្រតិយរបស់ព្រះអង្គបានប្រោះព្រំដល់ញោមញាតិពុទ្ធបរិស័ទនៅក្នុងវត្តលោកទសុតហើយអ្វីដែលពិសេសគឺក្នុងវេនកាន់បិណ្ឌនឹងគឺមានពិធីផ្សេងផ្សេងអាស្រ័យទៅលើញោមញាតិពុទ្ធបរិស័ទបានទៅដល់ហើយបានធ្វើពិធីទាំងអស់នឹងហើយអ្វីដែលពិសេសគឺលោកជំទាវហ៊ុនស៊ីណាតនឹងញាតិវិធររបស់លោកជំទាវបានអញ្ជើញទៅប្រគេនបាទចង្ហាន់នៅវត្តហើយក៏បានចូលរួមក្នុងពិធីនឹងផងដែរអញ្ចឹងបើចង់ដឹងថាពិធីនឹងមានសកម្មភាពនិងអ្វីដែលផ្លេកថ្មីយ៉ាងណាយ៉ាងណៃនោះបាទសូមញោមញាតិពុទ្ធបរិស័ទបាទរីករាយបាទទស្សនាដូចតទៅបាទសូមអរគុណសូមជម្រាបលាបាទបាទខ្ញុំជួយលើកថាអំណរខ្ញុំបាយពីការអត់ចាក់ទឹកចាក់នេះបបកតេរាសោតិខានយើងខ្ញុំសូមទៀងគុំវងទៀសូមយើងបានរៀបយំរៀបជាស្ថាបពុរៀងថ្មីយើងខ្ញុំខ្វាយខ្លាខោបាយស្រីកលោស្លាបាយទៀងអបតិវិលាខ្វាយអបជាការខ្វាយជាបូជាសម្រាប់ចាក់ខ្វាយបានរៀបចំថ្មីថ្មីបសាខាងស្អាតយើងខ្ញុំខ្វាយខោផ្នែកកម្លាជាស្នាតសំថ្មីវិជ្ជតបរិសុទ្ធគឺព្រះមានអ្វីបងយើងថ្មីយើងខ្ញុំអរំខ្វាយស្អាតគុណតាយើងមកថាថាយើងខ្ញុំខ្វាយថាសូមតសូមជ័យពីអ្នកអង្គខ្វាយទាំងព្រះបិទ្ធទៀតនៅព្រះខ្សែដោយត្រីសូមសក់ពួកអីស្អីសក់ខាទូទាំងស្ត្រូវអត់ហើយណាយជាតិមូលមកជាមិត្តកាត់សូមសារគុណជូនជ័យខែតាបងបិទ្ធទេវតាទេពធីតាទាំងបងបងអរគុណអ្នកតាបារមីនៅខុំសត្វអត់ទីតាបាត់ថ្ងៃនេះទូលរកគំនិតចាស់យើងខ្ញុំអស់គ្នាក្រោមព្រះអធិបតីព្រះអង្គផងណាបញ្ញាមានអីបដិចារលីបានរៀបចំទេក្រុមលីសែនបាយដល់ម្ចាស់ទឹកម្ចាស់ដីដើម្បីសុំការអនុញ្ញាតទីទឹកទីដីបានគូឆាយកាយចាំបុកឬសាងសង់ព្រះវិញ្ញាណថ្មីសូមអរមានឧបសគ្គគ្រោះថ្នាក់កើតឡើងយ៉ាងណាហើយសូមតសូមជ័យសូមព្រៃសូមព្រះអង្គដល់ចាស់មហាពុទ្ធបរិស័ទសូមបាយតានបានរួមចំណែកកសាងព្រះមេត្តាដៃសូមបានជួបបានជ័យបានសុខសួរដៃព្រះអង្គទ្រង់ព្រះចង្វាយអរយើងទៅវិញទៅទៀតអាណាសត្វធំឆ្នាំ6ឆ្នាំមកហើយធ្វើមករឿយមកហើយប៉ុន្តែពេលដែលគេធ្វើអត់មើលអានោះមិនត្រូវបើថាអញ្ចឹងមិនត្រូវឆ្លើយអញ្ចេះតែមិនមែនអត់ដឹងទេព្រះអង្គពេលដែលគេធ្វើខ្ញុំក៏អត់មើលឆ្លើយអញ្ចេះបានត្រូវបើឆ្លើយថាមិនដឹងអានោះឆ្លើយយកទៅរួចខ្លួនទេឥឡូវធ្លាប់ធ្វើអត់សួរមើលមិនក៏អត់វត្តនឹងហ្នឹង
យកទៅហុំនៅវត្តណាចុះពេលទៅហុំធ្វើមិនក៏មិនមើលអាមិនមើលថាហ្នឹងមិនត្រូវអញ្ចឹងឆ្លើយអញ្ចឹងត្រូវជាងអានោះមិនឆ្លើយថាមិនដឹងអត់ត្រូវរឿងទេអានោះឆ្លើយថាខ្ញុំអត់បានមើលទេខ្ញុំមិនមើលហ្មងអាងតែមិនអាងតែប្រចាំទៅហុំហ្នឹងថ្ងៃក្រោយអស់ទៅហុំទៅមិនរបស់ហ្នឹងងាប់តាមទៅហុំទៅហើយទេទឹកតកណោទៀកឆ្លងលងសំម្ចាស់ទៀននោះគេជ្រូតលើកុហកបដិគីអកៈអ្នកទទួលគេថាខ្ញុំថ្វាយទៀនហ្នឹងលះដាច់ហើយលែងសបាយដូចទឹកដែលចាក់ទៅលើផែនដីហ្នឹងអញ្ចឹងអញ្ចឹងទេតាមិនមែនអាចារ្យទៅដើរដាក់អីហើយលុយហើយកាក់អញ្ចឹងទេមិនត្រូវរឿងទេនោះម្ចាស់ទឹះហើយនោះមកគេសួរបាត់ដឹងដឹងឆ្លងគេថាម៉េចតាជួយថាម៉េចនោះតាអត់ដឹងដាក់លុយអត់ដឹងទៀតនោះនោះມັນខ្វាក់តម្លាក់ក៏ស្គួតទៀតតែម៉េចក៏អត់ដឹងដែរខ្ញុំកើតទេអត់ត្រូវគ្នាទេខ្ញុំក៏ណាអត់ចូលដៃជាមួយទេហ្នឹងដូចបលាំងព្រះអញ្ចឹងណាព្រះអង្គប្រាប់អូយប្រាប់តាកុំទៅសោកប្រមុកសោកសៀតស្អីស្អីក្បែរបលាំងហ្នឹងគេងស្លាប់ទៅកើតធាយបាត់បលាំងហ្នឹងទៅបកែយករបស់ទៅសោកបលាំងព្រះនោះទៅបនមកកណោដែរមិនបានទៅកើតឋានសួគ៌ទេក៏ដែរណាតែស្អាប់តែចុះតេដែរឃើញតែកើតព្រាយយាមបលាំងនោះមិនបានចង់កាលនៅវត្តចិត្តសោកសម្រាមតែក្បែរបលាំងព្រះនោះដងចិត្តស្លាប់នោះនឹកឃើញអាហ្នឹងដល់នេះថ្វាយអង្គមព្រះដល់រកកន្លែងចោលសម្រាមគឺចេះសោកតែក្បែរព្រះនោះទៅអញ្ចឹងរឿងច្រើនណាអាគ្រូអស់កើតជាប្រែតនៅវត្តហ្នឹងក៏អត់ដែរមានអ្នកទៅឆ្ងាយមកកើតទេបើមិនសទាជវត្តកូននេនបើមិនកូននេនគូសោតបើមិនគូសោតអាចារ្យពាកស្ដាច់ពាកគ្រូមានប្រៃមានជូកំរពិរោះជន់ទាយទៀបជន់ទាយខ្ពស់ទាយឲ្យស័កយុះទាយចោះកំខឹងកណ្ដាលគ្នាចង់បានអីទេក្រៅទៅពីប្រាប់ក៏ចេះហើយយកទៅធ្វើខ្លួនឯងឲ្យទៅល្អទៅដើម្បីជាប្រយោជន៍នឹង